នៅថ្ងៃទី22ខែសីហាសកម្មជននយោបាយនៅប្រទេសជប៉ុនលោកហៃវ៉ាណាបានចេញមុខអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរដែលមានបំណងចង់ផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាត្រូវបញ្ឈប់សកម្មភាពរបស់ខ្លួនដោយងាកមកផ្លាស់ប្ដូរមេដឹកនាំតាមរយៈការបោះឆ្នោតវិញគេនៅពុំទាន់ដឹងពីមូលហេតុច្បាស់ដែលធ្វើឲ្យលោកហៃវ៉ាណាចេញមុខបកស្រាយយ៉ាងដូចនេះប៉ុន្តែសេចក្តីអំពាវនាវរបស់លោកហៃវ៉ាណាធ្វើឡើងនៅក្រោយពេលដែលលោកហៃវ៉ានិតដែលជាប្អូនប្រុសបានចេញមកបកស្រាយជាសាធារណៈដោយចោទប្រកាន់ថាលោកហៃវ៉ាណាគឺជាអ្នករៀបចំនៅពីខាងក្រោយគម្រោងធ្វើបាតកម្មផ្ដួលរំលំរដ្ឋាភិបាលកាលពីថ្ងៃទី18ខែសីហានៅក្នុងវីដេអូបកស្រាយជិត2នាទីដែលបានបង្ហោះផ្សាយនៅលើបណ្ដាញសង្គមលោកហៃវ៉ាណាសកម្មជននយោបាយនិងជាសមាជិកក្រុមប្រឹក្សាចលនាខ្មែរដើម្បីប្រជាធិបតេយ្យនៅប្រទេសជប៉ុនបានអះអាងថាលោកមិនគាំទ្រចំពោះទង្វើណាមួយដែលបង្កអស្ថិរភាពនិងមានភាពវឹកវរដល់សង្គមជាតិជាពិសេសធ្វើឲ្យពលរដ្ឋខ្មែររងគ្រោះមហន្តរាយនៅក្នុងសេចក្តីថ្លែងការណ៍ជាវីដេអូលោកហៃវ៉ាណាបញ្ជាក់ថាលោកពុំមែនជាអ្នករៀបចំគម្រោងឬគៀងគរពលរដ្ឋឲ្យមកធ្វើបាតកម្មផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានៅពីថ្ងៃទី18ខែសីហានោះទេប៉ុន្តែលោកទទួលស្គាល់ថាខ្លួនលោកពិតជាបានគាំទ្រការសម្ដែងមតិដោយអហិង្សារបស់ពលរដ្ឋដើម្បីទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដកខ្លួនចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV សកម្មជននយោបាយលោកហៃវ៉ាណាដែលតែងចេញមុខដឹកនាំធ្វើបាតកម្មនៅប្រទេសជប៉ុនយល់ថាមានតែការងាកមកគាំទ្របកនយោបាយក្នុងការបោះឆ្នោតទេទើបគេអាចផ្លាស់ប្ដូរមេដឹកនាំបានដូច្នេះលោកស្នើសុំឲ្យពលរដ្ឋខ្មែរដែលមានបំណងចង់ផ្ដួលរំលំរដ្ឋាភិបាលត្រូវបញ្ឈប់សកម្មភាពរបស់ខ្លួនវិទ្យុបារាំងអន្តរជាតិ AFE បានព្យាយាមតាក់ទងលោកហៃវ៉ាណានៅរសៀលថ្ងៃទី23ខែសីហានេះដើម្បីសាកសួរពីមូលហេតុដែលធ្វើឲ្យលោកចេញសេចក្តីថ្លែងការណ៍ស្នើឲ្យពលរដ្ឋដែលមានបំណងចង់ផ្ដួលរំលំរដ្ឋាភិបាលត្រូវបញ្ឈប់សកម្មភាពប៉ុន្តែមិនបានទទួលចម្លើយនោះទេអ្វីដែលគួរឲ្យកត់សម្គាល់ការចេញមកបកស្រាយរបស់លោកហៃវ៉ាណានៅពេលនេះធ្វើឡើងក្រោយពេលដែលលោកហៃវ៉ាណិតត្រូវជាប្អូនប្រុសរបស់លោកបានចេញមកបកអាក្រាតនិងចោទប្រកាន់លោកហៃវ៉ាណាថាជាអ្នកនៅពីខាងក្រោយគម្រោងធ្វើបាតកម្មផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាតាមរយៈការគៀងគរពលរដ្ឋដែលប្រឆាំងនឹងគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV ការចេញមកចោទប្រកាន់បែបនេះរបស់លោកហៃវ៉ាណិតគឺបន្ទាប់ពីលោកត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី16ខែសីហានៅច្រកព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យនិងបាត់ដំណឹងអស់មួយរយៈពេល។